យុវជនចូសាវងបានកើតនៅថ្ងៃទី13ខែតុលាឆ្នាំ1996អ្នកនយោបាយវ័យក្មេងនិងជាមេដឹកនាំនិស្សិតដើម្បីទាមទារសិទ្ធិសេរីភាពនៅកោះហុងកុងធ្លាប់ជាមេសកម្មជននិស្សិតហុងកុងយុវជនចូសាវងបានក្លាយជាកម្លាំងស្នូលរបស់ចលនាឆាត់អំប្រីឡាមូវមិនដែលបានធ្វើបាតុកម្មនៅហុងកុងកាលពីឆ្នាំ2014នៅឆ្នាំ2014យុវជនរូបនេះមានវ័យត្រឹមតែ18ឆ្នាំបានជាប់ជាយុវជនដែលមានឥទ្ធិពលបំផុតរបស់ទស្សនវដ្តី Time Most Influential Teen ហើយនៅឆ្នាំ2015ត្រូវបានទស្សនវដ្តី Fortune ហើយឈ្មោះថាជាមេដឹកនាំដ៏ល្អបំផុតអ្វីដែលគួរឲ្យចាប់អារម្មណ៍នៅក្នុងឆ្នាំ2017ក៏ត្រូវបានគេចាត់តាំងជាបេក្ខជន Nomination សម្រាប់ពានរង្វាន់ Nobel សន្តិភាព Nobel Peace Prize ទៀតផងថ្មីៗនេះលោកក៏នៅតែជាមេដឹកនាំដ៏ល្អបំផុតមួយរូបនៃចលនាទាមទារសិទ្ធិសេរីភាពនៅហុងកុងពិសេសជំវិញបាតកម្មប្រឆាំងនឹងរដ្ឋាភិបាលហុងកុងចំពោះច្បាប់បក្សបាតជនជាប់ចោតពីហុងកុងជំវិញបញ្ហានេះចូសាវងបានធ្វើដំណើរទៅអឺរ៉ុបនិងសហរដ្ឋអាមេរិកដើម្បីជួបមេដឹកនាំសំខាន់ៗក្នុងគោលបំណងដោះស្រាយសិទ្ធិសេរីភាពនៅហុងកុងថែមទៀតផងលោកបានស្នើឲ្យរដ្ឋាភិបាលលោកប្រធានាធិបតី Donald Trump យកបញ្ហាសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យនៅហុងកុងដាក់បញ្ចូលទៅក្នុងកិច្ចចរចាពាណិជ្ជកម្មរវាងអាមេរិកនិងចិនទៀតផងមេដឹកនាំប្រជាធិបតេយ្យវ័យក្មេងរូបនេះធ្លាប់បាននិយាយថាយើងមិនមែនចង់បានបដិវត្តន៍នោះទេយើងគ្រាន់តែចង់បានប្រជាធិបតេយ្យប៉ុណ្ណោះ